នាយកតករទ រគមនាគមន៍កម្ពុជាបានចាត់វិធានការបិទគប់គេហទំព័រនិង URL ចំនួន9បន្ទាប់ពីរកឃើញថាគេហទំព័រនិង URL ទាំងនោះមានបង្ហោះរូបភាពនិងវីដេអូអាហភាពកុមារតាមប្រព័ន្ធអនឡាញនៅក្នុងប្រទេសកម្ពុជានេះបើតាមសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី13ខែធ្នូឆ្នាំ2022នេះសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ថាក្នុងកិច្ចសហការជាមួយក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារនាយកតករទ រគមនាគមន៍កម្ពុជាបានចាត់វិធានការបិទគប់គេហទំ